ជំរាបសួរបងប្អូនទាំងអស់គ្នាវីដេអូនេះតមកពីវីដេអូមុននិយាយថាបើឡានយើងស៊ីសាំងតើយើងគួរធ្វើម៉េចហើយត្រូវពិនិត្យមើលអីខ្លះមកលើកមុនវីដេអូមុននិយាយពីប្រព័ន្ធភ្លើងដល់ឲ្យមកម៉ាស៊ីនឲ្យឆេះបានឥឡូវក្នុងវីដេអូនេះខ្ញុំសូមនិយាយពីប្រព័ន្ធសាំងវិញប្រព័ន្ធសាំងពីធុងសាំងរហូតមកដល់ម៉ាស៊ីនហ្នឹងវាឆ្លងកាត់បូមសាំងតម្រងសាំងតយោវែងមកដល់មុខមកហើយបានដល់បិចសាំងបាញ់ឲ្យបាញ់ចេញសាំងឲ្យក្នុងសីឡាំងដើម្បីឲ្យលាយមួយខ្យល់ទៅប៊ូស៊ីឲ្យផ្កាភ្លើងទៅផ្ទុះឆេះក្នុងម៉ាស៊ីនដើម្បីឲ្យម៉ាស៊ីនដំណើរការបឡានគេថ្មីដូចខ្ញុំឧទាហរណ៍ការវីដេអូទី1អញ្ចឹងបឡានគេថ្មីស្អីស្អីថ្មីទាំងអស់អញ្ចឹងតម្រងសាំងអត់ទាន់ស្ទះទេបូមសាំងក៏នៅខ្លាំងល្អបូមអត់មានបាត់សម្ពាធអីទេបាទហើយបិចសាំងក៏អត់មានកំណកកំណរអីនៅកំមអីនៅក្នុងបិចសាំងដែរអញ្ចឹងវាបាញ់មកម៉ត់ល្អលាយមួយខ្យល់ទៅម៉ត់ល្អអញ្ចឹងឆេះក៏បានល្អផ្ទុះខ្លាំងទៅម៉ាស៊ីនខ្លាំងដល់ពេលឡានយើងប្រើយូរទៅអាតម្រងសាំងវាស្ទះបូមសាំងក៏ចុះខ្សោយតិចវាបាត់សម្ពាធមកវាបន្តិចដែរបិចសាំងហ្នឹងវាមានកំណកកំមអីនៅក្នុងបិចសាំងទៅវាបាញ់សាំងចេញក្នុងមកលែងម៉ត់ល្អអញ្ចឹងធ្វើឲ្យម៉ាស៊ីនហ្នឹងឆេះខ្សោយអត់ខ្សោយទៅធាក់ធើកឬក៏រងទីមិនញ័រមិនល្អឬក៏ខ្សោយជន់ទៅអត់ស្ទុះបាទអញ្ចឹងទៅវាធ្វើឲ្យឡានយើងត្រូវស៊ីសាំងអញ្ចឹងចំណុចដែលយើងគួរពិនិត្យមើលគឺយើងយកឡានទៅឲ្យជាងវាស់សម្ពាធបូមសាំងតើបូមសាំងនោះបូមមកគ្រប់គ្រាន់គ្រប់សម្ពាធគេអត់ក៏លោបូមសាំងវាខ្សោយហើយយើងត្រូវដូរបូមសាំងថ្មីតម្រងសាំងបើតម្រងសាំងនៅក្នុងក្បែរម៉ាស៊ីនចេះក្នុងសភៅខ្ញុំមិនឡើយឃើញគឺគេឲ្យដូររៀងរាល់30,000ម៉ាម្ដងនេះតម្រងសាំងបងប្អូននេះនៅចោលដៃខ្ញុំចោលឃើញនេះតម្រងសាំងនៅហ្នឹងអានេះម៉ាស៊ីន 3S នេះ 3S FE ដោយម៉ាស៊ីនដោយ RAV4 អញ្ចឹងប៉ុនឡាននេះមិនមែនឡាន RAV4 ទេប៉ុនគេហៅឡាន Caldina Toyota Caldina ដូរតម្រងសាំងហ្នឹងកុំលៀងបងប្អូនណាដូរហ្មងបើគាត់តែលៀងអត់ប្រយោជន៍បាទដូរថ្មីបានទៅជាថ្មីបានកម្លាំងសេះវាបាត់មកវិញពួកវាលែងស្ទះទៅវាហត់សាំងហត់មកត្រឹមត្រូវល្អហើយចំពោះបិចសាំងគេមានអង់គ្លេសហៅ additive មិនចាំបាច់តែម៉ាកហ្នឹងឯងម៉ាកអីក៏បានដែរបងប្អូនគេដាក់សរ injector cleaner នេះសម្រាប់ petrol បែរណាសាំង injector បែរថាបិចសាំង cleaner សម្អាតបិចសាំងទូរន្ទីវាគឺយើងចាក់ចូលទៅក្នុងធុងសាំងឡានយើងពេលយើងចាក់ធុងសាំងចាក់សាំងពេញមួយធុងហើយចាក់ឲ្យចូលមួយទៅវាមានជាតិ chemical ជាតិគីមីហ្នឹងវាចូលទៅលាយមួយសាំងហ្នឹងវាធ្វើឲ្យនឹងលាយកំណកកមនៅក្នុងប្រព័ន្ធសាំងជើងនឹងជាពិសេសនៅបិចសាំងដែលមានកំណកកមអីវាធ្វើឲ្យកមកកមនឹងរបូតចេញពីបិចសាំងទៅដើម្បីឲ្យបិចសាំងនឹងបាញ់បានម៉ត់ល្អដើម្បីឡានយើងខ្លាំងវិញដាក់សរនេះវា gain loss performance and fuel economy regain សំទោសបងប្អូនបានថាបានទទួលមកវិញនៅកម្លាំងដែលបាត់បង់នឹងហើយនឹង fuel economy គឺការសំចៃសាំងជួយមកវិញជួយបានវិញគេក្នុងនេះគេ recommend ឲ្យចាក់2500គីឡូម៉ែត្រម្ដងហើយចាក់អានេះម៉ាកហ្នឹងមិនម៉ាកផ្សេងវាអាច direction ខុសគ្នាទាំងអស់របៀបប្រើប្រាស់ច្រឡំនិយាយអង់គ្លេសអានេះចាក់150មីលីលីត្របាទទៅចូលក្នុងធុងសាំង I repeat every 2005 kilometers. ចាក់2500គីឡូម៉ែត្រម្ដងប៉ុន្តែយើងមិនចាក់ជាងរដងពេកជាងចាក់យូរម្ដងបើចាក់ជាងរដងពេកវាទៅជាលែងសំចៃទៅជាខ្ជះខ្ជាយវិញបាទឥឡូវប្រព័ន្ធសាំងនឹងបើសិនជាបូមសាំងអឺតម្រងសាំងនៅក្នុងនឹងបើតម្រងសាំងនៅក្នុងធុងសាំងអានឹងតោះយើងឲ្យជាងដោះយកមកដោចេញអានោះខ្ញុំហៅមើលប្រមាណគីឡូដោម្ដងមិនដឹងទេប៉ុន្តែពីមុនមកខ្ញុំធ្លាប់ប្រាប់បងប្អូនថាមិនបាច់ដោក៏បានប៉ុន្តែដើម្បីបានអ្វីវាថ្មីឡើងវិញទាំងអស់គឺយើងដោនឹងដែរទៅ
អានឹងវាបើឧទាហរណ៍ថាឡានគេប្រើយូរហើយហើយឡានហ្នឹងគេប្រើនៅតំបន់ដីហុយអីវាស្ទះដែរអញ្ចឹងយើងគួរតែដូរតម្រង់សាំងនៅក្នុងធុងសាំងមួយទៀតដល់បានដើម្បីឲ្យប្រព័ន្ធសាំងយើងហ្នឹងគឺវាថ្មីឡើងវិញវាអឺមកថាវាបានកំឡុងសេះវាមកវិញដើម្បីឲ្យឡានយើងស៊ីសាំងតិចដូចមុនវិញណាបាទបាទអឺអរគុណបងប្អូនទាំងអស់គ្នាឥឡូវវីដេអូនិយាយពីសាំងចាប់ប៉ុណ្ណឹងចាំតទៅវីដេអូក្រោយៗទៀតអញ្ចឹងជួបគ្នានៅវីដេអូក្រោយទៀតបងប្អូនទាំងអស់គ្នាជំរាបលាបាទអរគុណដែលបានទស្សនាវីដេអូនេះ